nằm mi ban đầu của tết phi ô cô miên mà đây cô nơi tờ ban và ca tiếp đấy thèm chín năm cho cái này thèm chín năm là thôi mà đây đấy ông có sao tao mua nha thôi ពិសេសណាស់បងប្អូនអើយថ្ងៃនេះសប្បាយចិត្តមែនតើបងប្អូនដូចជាប្រាប់ហើយថានៅក្នុងមណ្ឌលរបស់អង្គការ FISIP ជារៀងរាល់ឆ្នាំគឺយើងតែងតែបោះឆ្នោតជ្រើសរើស Hero Leader អ្នកតំណាងឲ្យកូនចំនួន5នាក់ដោយសារម្នាក់គាត់ជាប្រធានធំម្នាក់ទៀតគាត់ជាខាងអប់រំបដិសណ្ឋារកិច្ចអនាម័យហើយនិងខាង discipline ខាងវិន័យចាហើយបងប្អូនគួរជ្រាបដែរថាកូនទាំងអស់គ្នាដែលគាត់បោះឆ្នោតជាប់ឆ្នោតបាន4ឆ្នាំតគ្នាគឺគាត់អាចទៅប្រទេសស្វីសដោយណាមីមិញក៏គាត់បានជាប់ឆ្នោត3ឆ្នាំជាប់គ្នាគាត់ជាជនជាតិភាគតិចភ្នងបងប្អូនចាហើយចំណែកឆេងហានគាត់ជាប់ឆ្នោតរយៈពេល5ឆ្នាំជាប់គ្នាអញ្ចឹងបើសិនជាកូនណាដែលគាត់ជាប់ឆ្នោតរយៈពេល5ឆ្នាំ6ឆ្នាំជាប់គ្នាគាត់អាចនឹងមើលឃើញថាអនាគតក៏ខ្លាចជាបុគ្គលិករបស់អង្គការ FISIP ដោយសារអង្គការ FISIP យើងគឺយើងលើកទឹកចិត្តកូនរងគ្រោះឲ្យខ្លាយទៅជាបុគ្គលិកក្នុងអង្គការហើយជាសុបិនរបស់នាងខ្ញុំផ្ទាល់គឺខ្ញុំតែងតែគិតថាអនាគតទៅកូន90%ខ្លាយជាបុគ្គលិករបស់អង្គការ FISIP ដោយឡែកឥឡូវនេះយើងបាន85%នៃកូនជាជនរងគ្រោះដែលខ្លាយទៅជាបុគ្គលិករបស់អង្គការអញ្ចឹងឆេងហានគាត់ខ្លាំងគាត់ប្រកែមែនតើរយៈពេល5ឆ្នាំនេះក៏គាត់ប្រកែមែនតើហើយនេះកូន4នាក់ទៀតដែលជាប់នៅក្នុងនឹងដែរចាអញ្ចឹងនៅក្នុងអង្គការ FISIP យើងតែងតែព្រៀនកូនឲ្យគាត់ដឹងថាពួកគាត់មិនថាគាត់មកពីកន្លែងណាពីទីណាពួកគាត់មានសិទ្ធិសម្បីតែអូនទូចហ្នឹងគាត់មានចំណាប់អារម្មណ៍គាត់ឡើងចំណាប់អារម្មណ៍ឲ្យគាត់ម្នាក់សង្ឃឹមថាគាត់នឹងបានឆ្នោតថ្ងៃណាមួយដូចបងប្អូនជាប្រាប់ថ្ងៃនេះកូនម្នាក់ដែលគាត់នៅមួយខ្ញុំតាំងពីអាយុ2ខួបគាត់អាយុ12ឆ្នាំគាត់ក៏ត្រូវបានបោះឆ្នោតឲ្យខ្លាយជាតំណាងជនរងគ្រោះដែរអរគុណបងប្អូន